លោកអុកញ៉ាលេងប្រុសបានបង្ហោះប្រតិកម្មខ្លាំងខ្លាំងក្រោយពេលពលករកូរ៉េម្នាក់បានទម្លាយវីដេអូអុកញ៉ាលេងនវត្រាបានជាដៃបំរុងនឹងវាយខ្លួនកាលពីព្រឹកថ្ងៃទី12កញ្ញា2019មានរឿងរ៉ាវដ៏កក្រើកមួយពេញបណ្ដាញទំនាក់ទំនងសង្គម Facebook បានកើតឡើងតាមរយៈទំព័រ Facebook មួយដែលមានឈ្មោះថាប៊ុនហ៊ឿនសាញ់បានធ្វើការលើកឡើងយ៉ាងដូចនេះថាព្រឹកមិញនៅព្រលានយន្តហោះប្រទេសកូរ៉េតារានិងអុកញ៉ាមួយក្រុមបានមករករឿងយើងហើយលោកអុកញ៉ាម្នាក់នេះលោតមកវាយើងបន្តិចទៀតខ្ញុំនឹងបញ្ចេញវីដេអូតាក់ទងទៅនឹងករណីខាងលើនេះក៏មានអ្នកបញ្ចេញមតិម្នាក់បានអះអាងថាខ្លួនបានឃើញហេតុការណ៍ខាងលើដោយរូបគេបានលើកឡើងថាចំនួននេះគឺបណ្ដាលមកពីក្រុមអុកញ៉ានិងក្រុមតារាទាំងនោះទៅចាក់ភ្លេងរាំរែកនៅព្រលានយន្តហោះក៏ប៉ុន្តែបើយើងក៏លេខទៅមើលវីដេអូឃ្លីបនេះវិញយើងសង្កេតឃើញថាក្រុមបុរសខ្មែរប្រមាណអ្នកនេះគឺបានថតសកម្មភាពរបស់ក្រុមលោកអុកញ៉ាលេងនវត្រាដែលមើលទៅហាក់បីដូចជាបង្ហាញចេតនាចង់រករឿងគេមុនទៅវិញទន្ទឹមនឹងហេតុការណ៍នេះដែរក្រោយពេលមានការទម្លាយឃ្លីបវីដេអូពីក្រុមអ្នកថតដែលបាននិយាយប្រមាថនឹងធ្វើការរិះគន់ចំពោះក្រុមអុកញ៉ាលេងនវត្រារួចមកស្រាប់តែនៅមុននេះបន្តិចយោងទៅតាមទំព័រ Facebook របស់លោកហេងឡុងបានបញ្ជាក់ឲ្យដឹងថាពួកយើងជាជនរងគ្រោះបានដាក់ពាក្យបណ្ដឹងទៅក្រុមបង្កដែលបានលួចថតវីដេអូដោយគ្មានការអនុញ្ញាតនិងជេរប្រមាថលើសិល្បករខ្មែរនៅប៉ុស្តិ៍ប៉ូលីសប្រទេសកូរ៉េរួចរាល់ហើយទន្ទឹមនឹងគ្នានេះដែរមេធាវីយើងក៏កំពុងតែរៀបចំដាក់ពាក្យបណ្ដឹងនៅប្រទេសខ្មែរដែរដើម្បីការពារតម្លៃខ្មែរទូទៅដែលពួកគេបានដៀលពូជយ៉ាងណាជុំវិញរឿងរ៉ាវនេះលោកលេងប្រុសបងប្រុសអុកញ៉ាលេងនវត្រាក៏បានលើកឡើងចំចំថាដាក់ពីរបីដៃឲ្យឈាមមាត់ចាំដោះស្រាយតាមក្រោយបើប្រភ្លីប្រភ្លឺអញ្ចឹងអុកញ៉ានឹងព្រះមែនដៀលសុទ្ធតែពូជម៉ាអាចោមរាយចុះអាឈាមថោកឯងនឹងសៀមឬក៏យួនតាមរយៈពាក្យសម្ដីបងប្រុសរបស់អុកញ៉ាលេងនវត្រាក៏ភ្ជាប់ជាមួយនឹងកំហឹងផងដែរក៏ប៉ុន្តែមិនថាយ៉ាងណារឿងរ៉ាវទាំងនេះមិនទាន់ស្ងាត់នោះទេដោយអុកញ៉ាលេងនវត្រាក៏បានធ្វើការប្តឹងចំណែកឯក្រុមពលករប៉ុន្មានរូបនោះក៏ធ្វើការប្តឹងបកទៅវិញផងដែរហើយយើងនឹងចាំមើលថាតើយុត្តិធម៌នឹងបានទៅខាងណាដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News